កីឡាករនីតេកវ៉ាន់ដូជំនឿជាកម្ពុជាដែលជាកូនកាត់ខ្មែរអមរិកសង្ឃឹមទទួលបានមេដាយមាសនីស៊ីហ្គេមនៅកម្ពុជាកីឡាករនីតេកវ៉ាន់ដូជំនឿជាកម្ពុជាថេបកាន់សានហៅកាត់ថាខេស៊ីមានជំនឿចិត្តថាស៊ីហ្គេមលេខទី32នៅប្រារិទ្ធនាចកម្មកម្ពុជាលើទឹកដីកម្ពាររបស់មណ다នាងនាងបានត្រៀមខ្លួនបានល្អណាស់ថេបកាសានមានឪពុកជាកូនខ្មែរកាត់អមរិកនៅមណ다ខ្មែរ នាងបានប្រកួតតំណាងកម្ពុជាចំនួន3លើករួចមកហើយតាំងពីឆ្នាំ2017គណៈលើទី4ដែលត្រូវនឹងការរៀបចំនៅប្រទេសកម្ពុជារបស់ម ндай ខ្លួននាងនឹងបន្តចូលរួមជាជំនិនបង្ទានជាមួយនឹងការតាំងចិត្តកានតែកឈ្មោះជំនុនឪពុករបស់កីឡាករនីរុកនេះគឺលោក Greg Thum បាននឹងថាការฝึกហាត់របស់កូនស្រីលោកពិតជាធ្វើបានល្អ អាននាងទៅតែចូលរួមការប្រកួតប្រតិការតេកវ៉ាន់ដូក្នុងស្រុកមួយនៅសហរដ្ឋអាមេរិកដោយទទួលបានមេដៃមី។លោក Rick Thub បានលើកទីថាការវឹកហាត់របស់គាត់គឺពិតជាល្អ។នាងទៅតែប្រកួតកាលពីថ្ងៃទី1ខែមេសាប្រតិការក្នុងស្រុកហើយនាងធ្វើបានល្អណាស់ដោយគាត់ឈ្នះមេដៃមីជាមួយនឹងការប្រកួតពីរលើក។គាត់បានវាដាច់បន្ទូគូប្រកួតទាំងពីរលើកជាមួយនឹងការចិញ្ចឹមចិត្តប្រជែងមេដៃមីឪពុករបស់ KC បានបន្តថា ទឹកជឿជាក់ពីព្រោះនាងកំពុងតែឋិតក្នុងស្ថានភាពល្អប្រសើរហើយមានកម្លាំងចិត្តនឹងបွက်ហាត់កាន់តែខ្លាំងជឿមុនប៉ុន្តែក៏រងចាំមើលពេលការប្រគួតមកដល់ផងដែរសូមបញ្ជាក់ថាកញ្ញាធីបកាសានហៅ KC កើតនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ1999នៅសារ៉តរំរែងនាងចាប់ផ្ដើមលេងកីឡានេះតាំងពីឆ្នាំ2011 KC នៅតែជឿជាក់ដណ្ដើមមេដាយមាសជាលើកដំបូងជូនកម្ពុជាសម្រាប់ពេលដែលបីលើកកន្លងមក និងតាំងតចូលទៅដល់វគ្គប្រជែងមេដៃជាប់ចាប់គ្នាពលគឺនៅលើកដំបូងឆ្នាំ2017ក្នុង SEA Games លើកទី29នៅប្រទេសម៉ាឡេស៊ីខេស៊ីទទួលបានមេដៃសម្រិទ្ធ SEA Games លើកទី30ឆ្នាំ2019នៅប្រទេសហ្វីលីពីននាងបានទទួលមេដៃប្រាក់និងចុងក្រោយក្នុង SEA Games លើកទី31នៅប្រទេសវៀតណាមនាងក៏ទទួលបានត្រឹមមេដៃសម្រិទ្ធសាជាថ្មី